ស្នើតុលាការជួយដោះលែងស្ដីក្នុងដល់កណ្ដាលក្រៅគុំដែលសាយក៏មានជំងឺប្រចាំកាយចាទឹកទ្រោមហ្មងចាទឹកទ្រោមដែលសាយក៏ដឹងស្រាប់ហើយបេះដូងលៀបថាប្រចាំកាយហើយដូចមួយទៀតនៅឃុំពន្ធនាគារដោយថាហប់ហើយក្ដៅចាអញ្ចឹងដែលថាសុខភាពគាត់មិនប្រោះក្តីអូនក្នុងនាមជាសហមេធាវីការពារសិទ្ធិឲ្យចន្ទ្រជតធម្មតាយើងតែមានក្តីសង្ឃឹមនៅក្នុងការការពារសិទ្ធិឲ្យចន្ទ្រជតហើយសង្ឃឹមថាតឡាការកំពូលនឹងពិចារណានៅក្នុងអ្វីដែលជាការលើកឡើងនៅក្នុងអង្គការប្រព័ន្ធមេធាវីនិងទៅបានដល់លែងអង្គការនៅក្រៅគុំជាបរិសុទ្ធកម្មការគាត់សម្គាល់រឿងក្តីនេះហេតុអីបានជានៅពេលដែលកូនបំណុលចូលខ្លួនសងហាក់ឯងដូចជាខាងម្ចាស់បំណុលហ្នឹងមិនសូវចូលរួមសកម្មក្នុងការទាមទារបែរជាខាងតុលាការហាក់ដូចជារកផោះតាងដើម្បីដាក់បន្ទុកហាក់ដូចជាមិនចង់ឲ្យនៅក្រៅគុំឬមួយក៏មិនចង់ទទួលយកអានេះជាការកាត់ទង្គលវាគួរណាស់តែនៅពេលដែលគេសងហើយទាំងទាំងយើងទាំងគេនៅពេលដែលគេសងបំណុលយើងទទួលយកយកសំណងហ្នឹងយកមកដោះស្រាយទៅហាក់ហេតុអីបានជាទុកឲ្យមានបញ្ហារហូតមកដល់ពេលនេះដូចជាត្រូវទុកបុកម្នេញដល់អារម្មណ៍ផ្លូវចិត្តផងគាត់ដែលធ្វើឲ្យប្រព័ន្ធច្បាប់មួយនេះហាក់ដូចជាមន្ត្រីដែលធ្វើការនៅក្នុងតុលាការនេះហាក់ដូចជាមិនទាន់មានឯករាជ្យភាពក្នុងការកាត់សេចក្តីពាក់ព័ន្ធទៅនឹងដើមបណ្ដឹងដែលជាម្ចាស់បំណុលនេះទេបាទ